ទៅទីអស់លីទៅអស់លីសោតិចទេចុះអត់មានឡើងមកនេះទេនោះប្លងកាមេរ៉ានឹងនៅទីស្លាអត់អត់នេះទេអត់អាប់ទេបងអាហូបខាងយើងឆ្លាក់នេះសិតឆ្លាក់នេះគុំឆ្លាំងចុះនោះខាងនោះនោះអត់ប្រហែលពីយប់ដល់នោះយីយ៉ាងចាំងអត់នោះឯងអត់ខ្លាចមនុស្សសោះនោះអត់ខ្លាចមនុស្សខ្លាចអីចុះទៅអឺមានវាតែប៉ះមិនសិតនេះគេត្រីផ្អើលអ្នកដាក់ម៉ោងផ្អើលអ្នកបងវាចាស់រត់ចូលដៃទូចទៅអ្នកបងលើនោះហ្នឹងបងមុនលើទឹកទូចណាំថាអត់មកនេះសមួយជាងស្ទឹកនេះណោះទីខ្ញុំអូយម៉ាន់ប៉ះនេះដែលឃើញត្រីហែបអញ្ចឹងនេះជួយហើយបើយកមុនដំបងបានដេញដាញ់បានតលីដាញ់មកពីលើនោះឆ្លាក់បានអានេះហើយដាញ់ពីលើឆ្លាក់មកកណាត់ប៉ុណ្ណោះយប់ខ្មៅនេះចាប់ពីឈើម្ដងនេះខ្មៅទឹកដាក់យូរតាំងតអង់បាទនោះស្អីសង្ទីងនេះប្រហែលនៅច្រើនតែឆ្លងឲ្យធំធំនោះប្រហែលថ្ងៃបានអស់ងាយអស់ឆ្លងចូលគេហេនអីកទុកអានេះទេចាំទុកចូលតែចាំទៅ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